ក្រុមហ៊ុន OCIC នឹងសាងសង់គម្រោងដ៏អស្ចារ្យមួយនៅលើទីក្រុងកោះនរានាពេលខាងមុខនេះអ្នកដឹកនាំជាន់ខ្ពស់នៃក្រុមហ៊ុន OCIC បានឲ្យដឹងថាក្រុមហ៊ុននឹងសាងសង់គម្រោងមានភាពទាក់ទាញនិងអស្ចារ្យមួយនៅទីក្រុងកោះនរា ដែលកំពុងរៀបចំហេដ្ឋារចនាសម្ព័ន្ធយ៉ាងសកម្មនេះពេលនេះអគ្គនាយករងក្រុមហ៊ុន OCIC លោកទួយសំណាងបានមានប្រសាសន៍ឲ្យដឹងថាគម្រោងត្រៀមនឹងសាងសង់នាពេលខាងមុខនេះវាជាគម្រោងដែលមានភាពទាក់ទាញដ៏ខ្លាំងមួយសម្រាប់លើកស្ទួយមុខមាត់ទីក្រុងកោះនរាដែលមានទស្សនវិជ្ជានៃការអភិវឌ្ឍមានភាពស្រដៀងគ្នានឹងទីក្រុងកោះពេជ្រផងដែរ ទោះជាយ៉ាងណាលោកមិនទាន់បង្ហើបឲ្យដឹងពីគម្រោងនេះមានទំហំបែបណាជាគម្រោងអ្វីនិងបោះទុនវិនិយោគប៉ុន្មានរយលានដុល្លារនៅឡើយទេលោកបន្តទៀតថាដើមឡើយគម្រោងនេះក្រុមប្រកាសនឹងបើកការដ្ឋានសាងសង់នៅខែមិថុនាឆ្នាំនេះប៉ុន្តែដោយសារជំងឺកូវីដ-19យើងបានពន្យាពេលគម្រោងនេះហើយការងារជាក់ស្ដែងរបស់ក្រុមហ៊ុនបានថមថយសកម្មភាពប្រមាណ 50%ដោយសារបញ្ហាកង្វះកម្មករនិង បញ្ហាមួយចំនួនបណ្ដាលមកពីជំងឺកូវីដ-19 លោកទួយសំណាងបានបន្តថាទីក្រុងកោះនរាដែលមានទំហំ 125 ហិកតានេះបាននឹងកំពុងសាងសង់ហេដ្ឋារចនាសម្ព័ន្ធដែលគ្រោងចំណាយទឹកប្រាក់ 2,000 លានដុល្លារអាមេរិក និងគ្រោងបញ្ចប់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់នៅឆ្នាំ 2023 ខាងមុខនេះ អ្នកឧកញ៉ាពងគៀវសាអគ្គនាយកក្រុមហ៊ុន OCIC និងក្រុមហ៊ុនជាច្រើនទៀតបានថ្លែងក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានតបជាប់ពីទីក្រុងកោះពេជ្រទៅកាន់ទីក្រុងកោះនរាក្រុមអធិបតីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាគម្រោងអភិវឌ្ឍកោះនរានឹងចូលរួមចំណែកក្នុងការលើកស្ទួយសេដ្ឋកិច្ចកម្ពុជាយ៉ាងច្រើនដោយមួយឆ្នាំទីក្រុងនេះ អាចផ្តល់ចំណូលដល់រដ្ឋាភិបាលលើទឹកប្រាក់ចំនួន 250 លានដុល្លារអាមេរិក